ចាំមើលថាគូនេះសុំរំទៀតបាទគូនេះសុំរំទៀតបងប្អូនតោះតោះឥឡូវសុំសៀម្ដងទៀតបាទមិញគឺ 200k ជាងបាទឥឡូវសុំសៀបន្តទៀតបងប្អូនគ្រប់ត្របាទសម្រាប់កីឡាករកម្ពុជារបស់យើងបាទនេះគឺទឹកចុងក្រោយរបស់យើងហ៎បាទទឹកចុងក្រោយព្រោះយើង2ហើយ2ហើយបាទ2ហើយបាទ2ដាច់ទាំង2អត់មានអីសบายជាងមនុស្សកីឡាករថៃទឹកដីជប៉ុននេះបាទអានេះហើយជាភាពសบายចិត្តរបស់ MC បងយើងសំខាន់បងខ្ញុំគាត់ខមមិនមិញមករំទៅវិញគ្រាបាទមិនមែនជាការផ្ចាញ់ផ្ចាលទេបងប្អូនអធិស្ឋានតែនេះគឺជាមោទនភាពបាទមោទនភាពបាទមោទនភាពមួយសម្រាប់កីឡាករកម្ពុជារបស់យើងជើងក្រោមរបស់មិនថងទុតជើងក្រោមរបស់មិនថងទុតសងពីតៃមុខបាទតៃមុខមួយជើងរបស់មិនថងតៃមុខដើរចូលទុតជើងក្រោមរបស់មិនថងតៃមូទុតជើងក្រោមរបស់បន្ទងអត់ត្រូវទេជើងក្រោមបាញ់មិញតៃមូដើរដល់ចូលតៃមូឆក់មួយទុតជើងក្រោមអាយ៉ាតិចទុនជើងក្រោមមួយដៃចូលបាពួររបស់តៃមូតៃសងមកវិញបាទតៃមូនេះស្វិតហ่ะបាទទុតជើងក្រោមរបស់បន្ទងបន្ទងដើរចូលវិញម្ដងចូលចូលចូលទុតមួយជើងចូលទ្លៀកក្រោមបន្ទងមួយជើងមួយដៃរបស់តៃមូតែទូលចូលដៃវិញរបស់បន្ទងប៉ាត់ដើរចូលដើរចូលធាក់ទូលមួយរបស់តៃមូកាត់ជើងក្រោមរបស់បន្ទងធាក់របស់តៃមូទាត់មួយជើងរបស់តៃមូកាត់កាត់ត្រាច់កាត់ជើងក្រោមកាត់គល់រំជួយម៉េចដើរចូលញាក់ញាក់មួយញាក់មួយញាក់មួយធ្វើទៀតចាប់ទឹកទីមួយឡើយយកមួយចូលកណ្ដាប់ដៃសនេះចិត្តយ៉ាធាក់ទល់មួយនេះនេះនេះដួលចង្កាប់ចង្កាល់ឲ្យអត់ដួលទេពីរដៃរបស់តៃមូបាទវណ្ធងបាទដូចជាតួនក្តៅសាច់បាទសម្រាប់វណ្ធងក្តៅបាទទុតមួយជើងណែតាក់កកមកបន្តិចទេចាប់ជើងមកចូលមកដៃរបស់វណ្ធងសនេះចិត្តបាទសនេះចិត្តហើយលោកអិនរិទ្ធចិត្តកំពុងទស្សនាដែរបាទបាទធាក់កថ្មីទីកថ្មីទុតជើងក្រោមចាប់ទៀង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 អត់ដួលទេរុញមកឲ្យដួលតែអត់ដួលបន្ទងបន្ទងយកចូលតៃមូថយតែសិនតៃមូបន្ទងជោងចូលអត់ចាញ់អាវុធទេចាញ់រួចបាទជាង 200k វិញទៀតហើយបងប្អូន 200k 202k ហើយអោបន្ទងធ្វើអីវិញបន្ទងទុតមួយជើងកាត់ត្រាចូលដៃអូយបាទបន្ទងស្អាតណាស់បាទអូបាទតាមមិនទាន់នេះវណ្ធងនៅតែដើរចូលទាត់ជើងក្រោមរបស់វណ្ធងតៃមុខគៀងហើយតៃមុខគៀងតៃមុខគៀងឈូងចូលអត់ចាញ់អាវុធចាញ់អត់រួចទាត់មួយជើងជើងក្រោមចូលដៃរបស់តៃមុខធាក់ទល់មួយដៃមួយអត់ត្រូវវណ្ធងដើរចូលចូលតៃមុខគៀងចូលដៃពីរដៃណែជាប់ប្រាស់ទេអត់ត្រូវទេចូលដៃរបស់តៃមុខកាប់មួយជើងរបស់តៃមូចូលពេញឆ្អឹងជំនីមួយដៃរបស់វណ្ធងយកចូលយកចូលធាក់ទល់អូយវណ្ធងបាត់ហើយបាទអូស្ដាយណាស់អូយបាទរបូតមួយទាល់តែបានម្ចាស់ទឹកដីអស់ចាមែនតៃមូបាទម្ចាស់ទឹកដីម្ចាស់សង្វៀនបាទស៊ុបផស្តារបស់ជប៉ុនបាទប្រភេទតំនឹង60បាទនៅសង្វៀនណុកអៅអូយបាទសោកស្ដាយមែនតែនបាទវណ្ធងបាទបាទចាំមើលរូបភាពយឺតយឺតបងប្អូនអមាញ់មិញនេះដាក់ក្រែស្នែងស្មានមកដល់ទេដឹកស្មានមកដល់បាទដាច់បាត់មកបាទឆឹងតែម្ដងនេះបាទអឺបាទតៃមូទឹកមួយអូយយបាទនេះបងប្អូនបាទសោកស្ដាយមែនទែនបាទសម្រាប់បន្ទងបាទតៃមូបាទមកចាស់សង្វៀនប្រភេទទម្ងន់60គីឡូក្រាមបាទជាស៊ុបប៊ឺស្តានៅសង្វៀនណុកអៅនេះហើយបាទតៃមូនេះបាទគូឯកចុងក្រោយជប៉ុនស្រង់ដើមអូគាត់ដូចតែប៉ះច្រើននេះអូចុងចុងកែងតែចុងកែងជើងនឹងតែបាទអត់មានក្បាច់ដឹងទៀតបាទ